នៅក្នុងវីដេអូនេះខ្ញុំនឹងនាំបងប្អូនទៅស្គាល់សត្វពីរប្រភេទដែលលាមករបស់វាមានតម្លៃថ្លៃមែនទែន1គីឡូគឺខ្ទង់ $2,000ដុល្លារបងប្អូនប្រកាសជាចងល់ឲ្យថាលាមកសត្វនឹងក៏ថ្លៃហើយក៏ថ្លៃមែនហើយបើយើងនិយាយពីលាមកយើងគិតថាជារបស់មួយដែលមនុស្សមិនចង់ប្រាថ្នាចង់ឃើញទេហេតុអីបានជាមនុស្សសម្រេចចិត្តទៅផឹកកាហ្វេដែលចេញពីលាមកសត្វទាំងអស់នឹងដែលមានតម្លៃរហូតដល់រាប់ពាន់ដុល្លារហើយប្រសិនបើយើងគិតពីកាហ្វេដែលឆុងហើយថ្លៃបំផុតគឺចន្លោះពី50ទៅ70ដុល្លារដែលក្នុងមួយពែងសម្រាប់សត្វទី1បងប្អូនជាប្រភេទសត្វដែលលាមករបស់វាអាចផលិតនៅក្របកាហ្វេដែលមានតម្លៃថ្លៃរហូតដល់ខ្ទង់$2,000ដុល្លារក្នុង1គីឡូក្រាមហ្នឹងគឺលាមកសត្វដំរីកាហ្វេលាមកសត្វដំរីគឺជាប្រភេទកាហ្វេមួយដែលត្រូវបានគេទទួលស្គាល់ថាវាមានរសជាតិឆ្ងាញ់ដោយសារតែអង់ស៊ីមនៅក្នុងកាហ្វេដំរីហ្នឹងគឺវាបានជួយសម្រួលទៅដល់កាហ្វេធ្វើឲ្យកាហ្វេគ្រាប់កាហ្វេហ្នឹងគឺវាកាត់បន្ថយជាតិល្វីងហើយវាមានរសជាតិឈ្ងុយឆ្ងាញ់កាហ្វេអាចដំរីនេះគឺមានប្រភពដើមនៅឯប្រទេសថៃក៏ប៉ុន្តែអ្នកដែលបង្កើតកាហ្វេលាមកអាចដំរីនេះគាត់មិនមែនជាជនជាតិថៃទេគាត់គឺជាជនបរទេសប៉ុន្តែគាត់មកប្រទេសថៃទៅក៏ឃើញថាប្រទេសថៃគឺមានសក្តានុពលក្នុងការចិញ្ចឹមដំរីហើយគេមើលថែដំរីហ្នឹងគឺជាប្រភេទសត្វតំណាងជាតិអញ្ចឹងគាត់ក៏ចាប់ផ្ដើមធ្វើការស្រាវជ្រាវរយៈពេល10ឆ្នាំពាក់ព័ន្ធជាមួយនឹងការផលិតកាហ្វេចេញពីលាមកដំរីហ្នឹងឯងអញ្ចឹងចំពោះការផលិតកាហ្វេចេញពីលាមកដំរីនេះត្រូវបានគេឲ្យឈ្មោះវាថា Black Ivory ហើយវាមានតម្លៃរហូតដល់មកកឡូ $2,200 ដុល្លារថ្លៃមែនតើបងប្អូនក៏ប៉ុន្តែវាមិនមែនថ្លៃទាំងអស់ទេគឺវាមានគុណភាពវាមានលេខរបស់វាដូចបងប្អូនដឹងហើយផលិតផលអីក៏ដោយវាមិនមែនថ្លៃទាំងអស់ទេគឺវាសុទ្ធសឹងតែមានលេខ1លេខ2លេខ3អីចឹងទៅមូលហេតុដែលវាថ្លៃបែបនេះពីព្រោះថាដើម្បីផលិតបាននៅកាហ្វេលាមកដំរីនេះត្រូវឲ្យដំរីនឹងស៊ីកាហ្វេរហូតដល់សម្រាប់បងប្អូនដែលមានបំណងចង់បានគ្រឿងម៉ាស៊ីនកសិកម្មទំនើបទំនើបមានដូចជាម៉ាស៊ីនសូនចំណីសត្វម៉ាស៊ីនកិនស្រូវម៉ាស៊ីនកិនស្មៅគ្រប់ប្រភេទដែលនាំចូលពីបណ្ដាប្រទេសជប៉ុនអ៊ីតាលីម៉ាឡេស៊ីនិងប្រទេសថៃសូមធ្វើការទំនាក់ទំនងទៅកាន់ក្រុមហ៊ុន Mintic Power តាមរយៈ Facebook Page Mintic Power Tour ឬតាមរយៈលេខទូរស័ព្ទដែលមានលើអេក្រង់នេះសាមសិបគីឡូជាងគ្រាប់កាហ្វេស្រស់លាយជាមួយនឹងប្រភេទអាហាររបស់ដំរីហើយផលិតចេញបាននៅគ្រាប់កាហ្វេសុទ្ធដែលជាផលិតផលសម្រាប់ហ្នឹងគឺខ្ទង់តែ1គីឡូឯងបងប្អូនហើយមួយវិញទៀតក្នុងមួយឆ្នាំគឺគេផលិតបានត្រឹមតែ100គីឡូជាងទេដែលហេតុថាគេអត់ចង់ធ្វើបាបដំរីឲ្យបខំឲ្យវាស៊ីទេមិនថាធ្វើទៅតាមដំណើរហើយចំពោះដំណើរការនៃការផលិតហ្នឹងក៏វាអត់ងាយស្រួលដែរគេត្រូវយកគ្រាប់កាហ្វេតុំហ្នឹងទៅលាយជាមួយអាហារដែលដំរីស៊ីជាប្រចាំថ្ងៃហើយនៅពេលដែលវាជុំមកគឺគេត្រូវទៅតាមរោគលាមកដំរីទាំងអស់ហ្នឹងដើម្បីធ្វើការរាប់រើសយកគ្រាប់កាហ្វេចេញហើយលាងសម្អាតនឹងដំណើរការផលិតចេញជាគ្រាប់កាហ្វេចឹងទៅអញ្ចឹងវាសាំញ៉ាំវាស្មុគស្មាញហើយពិសេសជាងគេហ្នឹងគឺក្នុងមួយឆ្នាំគឺគេផលិតបានចំនួនតិចមែនតើអញ្ចឹងអ្នកដែលចង់ញ៉ាំកាហ្វេលាមកដំរីនេះគឺពួកគាត់ទៅធ្វើការកម្មងមុនអញ្ចឹងហើយទើបធ្វើឲ្យគ្រាប់កាហ្វេនេះគឺវាមានតម្លៃថ្លៃចំពោះសត្វទី2ដែលជាប្រភេទសត្វលាមករបស់វាមានតម្លៃដែរគឺប្រភេទសត្វសំពោចកាហ្វេលាមកសំពោចនេះមានប្រភពដើមមុនដំបូងគេណាបងប្អូនគឺនៅលើកោះបាលីនៃប្រទេសឥណ្ឌូនេស៊ីក៏ប៉ុន្តែបច្ចុប្បន្នក៏មានគេចិញ្ចឹមនៅក្នុងប្រទេសថៃដែរ
ប៉ុន្តែប្រសិនបើយើងក្លែកទៅមកប្រភពដើមបំផុតហ្នឹងគឺដោយសារតែសំពោចហ្នឹងគឺវាចូលចិត្តទៅលួចស៊ីក្រាប់កាហ្វេទុំនៅក្នុងចំការរបស់ជនជាតិឥណ្ឌូនេស៊ីនៅលើកោះបាលីហ្នឹងអញ្ចឹងនៅពេលដែលវាជុះចេញជាលិមូមកហើយគេសង្កេតឃើញថាក្រាប់កាហ្វេហ្នឹងគឺវានៅសំឋានល្អដដែលអញ្ចឹងគឺគេឲ្យយកវាមកលាងសម្អាតឲ្យស្អាតតែប្រកាសថាវាអត់មានមេរោគហើយវាអត់មានក្លិនអីជាប់នៅក្នុងហ្នឹងទេហើយគេយកវាទៅចម្រាញ់ចេញជាកាហ្វេគឺហើយវាមានរសជាតិឆ្ងាញ់ដោយសារតែឆ្លងកាត់អាកាពះរបស់សត្វសំពោចហ្នឹងទៅគឺវាកាត់បន្ថយជាតិល្វីងជាតិចត់អីចឹងទៅហើយធ្វើឲ្យកាហ្វេហ្នឹងឈ្ងុយឆ្ងាញ់ហើយអ្នកដែលគេចូលចិត្តនិយមញ៉ាំកាហ្វេគឺគេចង់សាកនៅរបស់ដែលថ្មីថ្មីអញ្ចឹងហើយទៅធ្វើឲ្យកាហ្វេលាមកសត្វសំពោចហ្នឹងវាចាប់ផ្ដើមអល្បីរហូតដល់មានម្ចាស់ចម្ការកាហ្វេនៅក្នុងកោះបាលីហ្នឹងគឺគាត់បានចិញ្ចឹមសំពោចហ្នឹងដាក់នៅក្នុងចម្ការរបស់គាត់តែម្ដងដើម្បីឲ្យវាស៊ីដោយសេរីទៅលើគ្រាប់កាហ្វេរបស់គាត់ហើយផលិតចេញនៅកាហ្វេលាមកសំពោចហ្នឹងឯងចាប់ផ្ដើមល្បីទៅធ្វើឲ្យប្រទេសថៃក៏គេយកគំរូតាមក៏ប៉ុន្តែនៅថ្មីថ្មីនេះគឺការចិញ្ចឹមសំពោចដើម្បីយកលិមួកហ្នឹងគឺវាមិនធ្វើទៅតាមបែបធម្មជាតិដោយប្រឡែងសំពោចនៅក្នុងចំការបែបហ្នឹងទេគឺគេចិញ្ចឹមជាលក្ខណៈប្រខាំងឲ្យវាស៊ីបង្ខំឲ្យវាស៊ីក៏កាហ្វេទាំងអស់ហ្នឹងអញ្ចឹងវាធ្វើឲ្យមនុស្សហ្នឹងធ្វើបាបទៅលើសត្វអញ្ចឹងវាខុសច្បាប់ដូច្នេះហើយទៅធ្វើឲ្យមាននានាការមួយគឺគេតវ៉ាប្រឆប់ការញ៉ាំកាហ្វេលិមួកសំពោចហ្នឹងតាមការបែបចិញ្ចឹមលក្ខណៈប្រខាំងតែប្រសិនបើចិញ្ចឹមជាលក្ខណៈធម្មជាតិប្រឡែងវាចោលនៅក្នុងចំការអញ្ចឹងគឺវាអត់ខុសច្បាប់អីទេដូច្នេះហើយតម្លៃនៃគ្រាប់កាហ្វេដែលចេញពីលាមកសំពោចដែលគេចិញ្ចឹមតាមបែបធម្មជាតិមានតម្លៃរហូតដល់1គីឡូចន្លោះពី125ដុល្លាររហូតដល់1400ដុល្លារវាមានទៅតាមលេខឬក៏ទៅតាមគុណភាពរបស់វាហើយចំពោះកាហ្វេលាមកសំពោចនេះបងប្អូនក្នុងមួយកែវកាហ្វេដែលឆុងហើយមានតម្លៃចន្លោះពី30ដុល្លារ35ដុល្លារអីឡើងទៅអញ្ចឹងវាមានតម្លៃថ្លៃមែនតើហើយគេប្រឡែងវានៅក្នុងចំការកាហ្វេទៅវាស៊ីវាធ្វើឲ្យខូចខាតដល់គ្រាប់កាហ្វេទុំហ្នឹងណាបងប្អូនអញ្ចឹងហើយតងំតែបានគ្រាប់កាហ្វេលាមកសំពោចនឹង1គីឡូ1គីឡូគឺគេត្រូវចំណាយគ្រាប់កាហ្វេស្រស់ឬក៏កាហ្វេទុំហ្នឹងគឺច្រើនមែនតើហើយដំណើរការនៃការធ្វើគ្រាប់លាមកធ្វើគ្រាប់កាហ្វេលាមកសំពោចនេះក៏វាអត់មានស្រួលដែរបងប្អូនគឺវាសាមញ្ញច្រើនមានច្រើនដំណាក់កាលអញ្ចឹងគឺធ្វើឲ្យតម្លៃនៃកាហ្វេនៅមួយសំពុយនេះវាថ្លៃទៅតាមនឹងឯងអញ្ចឹងបើសិនបើបងប្អូនចង់ទៅភ្លក់បងប្អូនអាចទៅភ្លក់បានបើសិនបើចង់សាកនៅកាហ្វេមួយកែវតម្លៃ50ដុល្លារគឺទៅប្រទេសថៃហើយបើសិនបើចង់សាកកាហ្វេតម្លៃចាប់ពី35ដុល្លារឡើងទៅគឺទៅកោះបាលីនៅប្រទេសឥណ្ឌូនេស៊ីអញ្ចឹងលាមកសត្វទាំងពីរប្រភេទនេះឯងដែលឆ្នៃចេញនៅក្រុមកាហ្វេដែលមានរសជាតិឆ្ងាញ់គុណភាពល្អដែរទីផ្សារពិភពលោកតែងតែប្រាថ្នាចង់បានត្រូវតែធ្វើការកម្មង់មុនទើបអាចបានញ៉ាំនៅកាហ្វេទាំងអស់ហ្នឹង